ប្រសោតគឺប៉ុណ្ណឹងហើយ
ចាំតែថាអង្គរដ្ឋមានការលើកកម្ពស់ដល់ពលរដ្ឋចំពោះអង្គរ
យើងនិយាយពីបាទគឺប្រព័ន្ធរបស់គឺជាមួយដល់ទៅពេលដល់ប្រព័ន្ធដែរគឺយើងនៅតែស្វាលើប្រព័ន្ធដែរគឺខ្លួនឯងគួរទៅទៅដែរបើយើងនិយាយដល់នៃការយើងនិយាយនឹងបងនៅក្នុងហ្នឹងយ៉ាងណាគឺអត់មានគាត់ខំទេខ្ញុំមកនិយាយមកនិយាយមកតាមតាមគេទីស្អីអត់ឬក៏គេនិយាយមកទីស្មោះទេទៅយើងទៅប្រឹកព្រៀងព្រមពេកបាត់បងអង្គការនៅពេលដែលយើងទៅជួបមិនដែលបរិណាមយើងមនុស្សគណៈស្មារតីធម្មតាទៅបានពេលដែលយើងទៅជួបអ្នកអានកម្រិតគួរទៅយើងកម្រិតកាន់តែគួរយើងកាន់តែរៀបចំខ្លួនសួរគេហើយនឹងគួរធ្វើយ៉ាងម៉េចរៀនទៅគាត់ចង់បានយ៉ាងម៉េចតើនិយាយគួរនិយាយបែបណាគួរស្មារតីរបស់បែបណាគួរធ្វើឯកយាមកបែបណាទាំងអស់មិនអត់ខ្ញុំនៅព្រៀងក្នុងដែរយើងមកសម្រាប់យើងគឺពីគោលទីយើងកំពុងតែឈរចំពោះប្រព័ន្ធសំខាន់របស់ខាងយើងយើងកំពុងតែឈរឆ្អៅជាមួយនឹងរបស់សំខាន់របស់ខាងយើងមានចូលមកណាគួរឆ្លងទៅហើយស្គាល់របស់សំខាន់របស់ខាងយើងគឺយើងត្រូវធ្វើយ៉ាងណាអរគុណសម្រាប់ការចូលរួមអរគុណហើយគណៈកម្មការតរតែអ្វីដែលបានបានអ្វីដែលបានបានអ្នកថាពីសកលតាមសំណាក់របស់វិទ្យាមកសូមអរគុណនេះស្វាសនាទីនេះនិយាយថាតរតាមមកគឺតេកូនជាផលអំពីប្រការដែលយើងបកថាតែមានការជាប្រការដែលកំពុងតែបានយើងទៅទៅហៅមិញយើងទៅជួបអ្នកណានៅកន្លែងណាមួយយើងតែទៅតាមច្បាប់នៅកន្លែងណាតើគួរធ្វើអីបើយើងយើងនៅពេលដែលទៅគោរពរបស់យើងត្រូវតែធ្វើយ៉ាងម៉េចឲ្យស្របតាមច្បាប់តើអត់ចង់ឲ្យធ្វើអត់អាចធ្វើតាមបង្គោលចិត្តរបស់យើងបានទេឃើញទេនៅពេលដែលយើងតាមតាំងយើងជិះអត់អត់ប្រការទៅជិះបានពីបាត់ហើយវត្តនេះគោរពតាមនេះក៏គោរពរបស់យើងថាខកាងដល់មកនិយាយតាមប្រាជ្ញាអំពីអ្នកសារនោះគឺបន្ទូលរបស់អង្គសេចក្ដីថាទាំងអង្គមានដែលណាត់ទៅអោវត្តនេះណាមុនពីអស់នេះណាប្រកបណាអង្គនៅជាមួយអ្នកដែលតបវត្តអ្នកដែលកោតខ្លាចអ្នកដែលចេះការពារខ្លួនអំពីលើអ្នកតបវត្តនឹងអ្នកដែលមកស៊ីនោះមកស៊ីនោះគឺអ្នកដែលមានអេសាអ្នកដែលធ្វើឲ្យមនុស្សទុកទៅអង្គមនុស្សដែលមកចូលនិយាយនឹងអង្គណាតាមរបស់ដែលនឹងហើយពុទ្ធោគឺប្រាប់ព្រះធ្វើមកហើយល្អហើយម
េដឹកនាំឬក៏អ្នកគោលនេះសរសើរបងមកមកតាហើយអាយកាមួយទៀតរបស់អង្គទៅថាវត្តរតកាយគួរឲ្យអាស៊ីសរៃអលឡីយ៉ាអកៃណាកូវត្តកាលទៅតាស្សាឌីនិនហូវស្សាឌីអូនអៃពេលដែរអមអាចូលអ្នកតវត្តកប្រកបគួរប្រកបស្ដីមកចាក់ទៅគួរណាអល់ឡោះដល់មហាគុយអាស៊ីសមហាគុយកាអប្រហ៊ីមទៅទៅខាងតាទៅនឹងមានរាជអំណាចទៅទៅមានកិត្តិយសគង់គូបាត់មកប្រហ៊ីមគឺគេថាមានចិត្តសំឡោះមិនតាអានលោកយើងនៅពេលកាន់តែកាត់ប្រកាយមានកិត្តិយសគង់គូបន្តែប្រសិនបើមានចិត្តការតានេះមនុស្សក្នុងប្រកាសទៅតាមការទៅពកទៀតទៅចំណាយបបតាមសមយោតាទៅគុំគុំបបតាតានសរមិនតាតោះយកមកមានគោលការណ៍ الذي يرى بحينا نقول ان احنا الاخر នៅពេលដែលអ្នកកំពុងតែឈោសម្រាប់ខ្ញុំរងតាមនេះគឺខុសគឺច្បាស់បាទអរគុណតាបាទអរគុណតាសាយីហើយអ្នកដែលពុទ្ធតែដល់ស្ថិតនៅក្នុងចំណងអ្នកដែលសុជោគោរពទៅមុខអល់ឡោះសុបានៅបាទអាយអិនណូវសាមីអានទៅតាត្រង់គឺជាអ្នកដែលមហាសាមីអីសាមីមហាលឺអាយអាលីមហាតាលឺតាគឺមានអ្វីមួយដែលខាតសំខាន់ដែរខ្ញុំអរគុណតាមសំណាក់គាត់រកអ្វីដែលយើងនិយាយគាត់យើងនិយាយតែគ្មានសម្ដែងអំពីការលឺផងយើងធ្វើគំពីរមួយរកយ៉ាងណាអាចកំណត់យ៉ាងណាក៏មានបរិបទជាតាមកម្លាំងជាលោកសម្រាប់អល់ឡោះសុបានៅបាត់តាយហើយមកទូរបស់សម្រាប់អល់ឡោះអារ៉ាមនេះក៏បានទៅណាក៏បានទៅមុខស៊ីឆាប់នេះក៏បានទៅមុខក្នុងកូអានបានបានដាក់មកលើអានឯងអ៊ីឡាទូណាអាឡៃគុឈូដាអ៊ីគូហ្វីហូណាហ្វីមានអីណាមានអវ័យមួយតែអ្នកស្គាល់ក្នុងរឿងហ្នឹងខ្ញុំថាចាអវ័យមួយខ្ញុំមានហើយតែចាអវ័យមួយដែលយើងកំពុងតែធ្វើកំពុងធ្វើហើយមានគ្នាអវ័យមួយដែលអ្នកបានសូមានថាសូទៅទៅលើហើយមានអាម៉ាល់ទៅទៅធ្វើអវ័យមួយតែពួកអ្នកបានធ្វើលើតែតែយើងកំពុងតែមើលទៅខ្លួនស័ក្តិអឺខ្លួនស័ក្តិក្នុងឋានៈពេលដែលខ្លួនកំពុងដែរខ្ញុំតែធ្វើខ្ញុំតាមព័ត៌ខ្ញុំតែសូមគឺអត់ដែរបែបមកគឺស្ថិតក្នុងការចង់មើលដល់ព្រះសម្មាសម្ពុទ្ធបាទហើយដូចជាតាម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 ទៅដូចតាមខាងរកពង្រឹងរបស់យើងរកពីសម្រាប់
របស់យើងសូមថ្វាយថ្វាយរបស់ឲ្យទៅចិត្តនិងចិត្តតែសក្តានុពលតាមបានគេអរទៅអរលើអរតាំងទៅវិញគូរណាយើងតែប្រាប់ប្រយ័ត្នអីស្នើទៅអរគុណបងតាញាអរគុណបងតាចាំអរបងតាចាំអរគុណអរគុណទាំងអស់អរគុណនឹងបងតាជួយខ្លួនណាទូយើងមកអាម៉ាថាទូយើងមកអរគុណបងរូបហើយអរគុណបងរូបថាជួយហើយអាម៉ាគង្វើតែយើងបានធ្វើអាចទីលែងយើងអាចជាគប់ស្ថានយើងគង្វើតែយើងបានធ្វើនៅរូបទៅខាងដើមកាហើយឆ្នៃអំពីខាងសុខរបស់របស់សម្បត្តិនៅរូបបាត់ហើយមិនទៅបាននិយាយខាងខាងគឺក៏តែលីតែអរគុណដែលយើងបានមកហើយយើងចូលមកផុតអានហើយនៅវិញអង្គសរុបហើយសារលោកបានបញ្ជាក់ថាក្នុងសុណាហើយហើយណាហើយហើយដែរនិយាយអំពី3ប្រការដែលបានរងស្ថានភាពនានាសារគឺហើយជីវិតហើយជីវិតនិយាយមកថាណាគឺជាហើយដែលជីវិតមកថាបានបន្តបានហីមកអភិរិយមហាសាសនាតាមរយៈគាត់បានឲ្យខ្លួនជាមនុស្សគាត់បានឲ្យខ្លួនជាមនុស្សហើយមកគង់នៅអភិរិយមហាសោកោរឲ្យវាសាហើយសុំសុំអភិរិយថាអ្វីទៅជាសាអ្វីទៅជាមកអ្វីទៅជាកសាណាដើម្បីទៅមកឆ្លងតាមខាងខាងរបស់គឺគាត់មកគឺដើម្បីជាការបំរៀនដល់បងប្អូនសហរដ្ឋតាមក្រុមតាមអង្គស្ថាប័នមានអាមាត់សុខលោកអាមីបសារហើយសូមមានសេចក្តីថាគឺអមរអមរជាអង្គសេនាមរគឺមកស្ពតមកនេះគឺជាខាលីហ្វាទី2បន្ទាប់ពីអាប៊ូបកាគឺបន្ទាប់ពីអមរសរសម្បត្តិទៅអាប៊ូបកាគឺជាខាលីហ្វាទី1គឺជាអ្នកមានអំណាចទី1តោះមកទៀតគឺអូម៉ាគឺអូម៉ាទៅគាត់កំពុងតែនៅក្នុងមជ្ឈមណ្ឌលនៅក្នុងប្រជិទ្ធជំនួយអាមីអូម៉ាសោឡរ៉ៃបសាណាគឺបកថាក្នុងឋានៈដែលពួកយើងកំពុងតែអង្គុយក្បែររបស់សោឡរ៉ៃបសាណាក្នុងថ្ងៃនេះទីតឡាណៃណារបស់លោកសាធិគូបាយតិញ្ញាក៏មានបុរសម្នាក់បានលើកឡើងបាក់ខោបាទបានដែរសាក់ទៅតាមរដូវគឺងាប់មកតាមហើយបងយ៉ាងម៉េចគឺមកបងសោះស្គូអំពីលីសក់ស្មាត់ក៏បងលើកសក់សក់ហើយប្រេងហើយអំពីលីមកហើយក៏ណែមកទៀតហើយអំពីសញ្ញាមកឆ្នៃលោកអរណាស
នោះដែរណាព្រោះគាត់ក៏មកអង្គុយទៅមុខនៅក្នុងម៉ាក់សឡរហើយចាថាមានជំពុកនោះទៅជំពុកទៅក្នុងណាជំពុកបានយឺនណាស់សឡរហើយបសារាហើយអាចហើយទៅនៅជំពុកហើយគាត់បាននិយាយថាយ៉ាងហោមថាដែលមានអានិសាជួអាយដាក់ក្នុងអង្គីស្រាប់ហើយណាទៅទៅស្រាប់ទីណាប់ពីបានថាអត្តសារមុអត្តសារអានាអ៊ីឡាហ៊ីឡោះវ៉ាន់ណាំណាំរ៉ាប៉ស៊ីឡោះអត្តសារគឺអ្នកត្រូវឡើងសាស្ត្រីសច្ចៈណាមានទេវចក្រដែលត្រូវទៅអត្តមានតែរបស់ទីដែលណាពីរបស់បំផុតសច្ចៈរបស់វាមហាម៉ាគឺជារសោជាអ្នកនាំសាររបស់អល់ឡោះតាមវិលណាវត្តទីមុសាលាហើយអ្នកត្រូវបញ្ឈប់សមាយាបញ្ឈប់សមាយាតោះទៀតមកលោកពីសាការហើយអ្នកបរិយាសាកចេញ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 ទៅមកទៅសូមរំលងហើយអ្នកទៅខារំលងបុអាចរំលងថាអង្គជនបាយថាមានសកម្មតែលើនេះសមាយាហើយអ្នកត្រូវធ្វើអាជីប្រសិនថាក្នុងករណីដែលមានលក្ខណៈដែលមានបាទទីតែទៅក្នុងករណីដែលមានចាប់បានយកមកបកចារមកយកមកបកចារតោះមកទៀតនៅវិស្វកម្មទៅបរមនេះដែលចំណាយមកហ្នឹងក៏បានតែនិយាយទៅស្ដាប់តែនិយាយទៅធម្មតាយើងអ្នកសួរប្រសិនបើយើងមិនចេះជាងទេគេឆាប់ថាយើងមិនប្រកបទេមិនថាអាយទីទៅមានអត់មានណាប្រសិនបើយើងអត់ប្រកបដល់ទេគេនិយាយមកថាយើងមិនមែនទេបើតានេះថាអាយទីទៅយើងទៅតាមមនុស្សថាគឺយើងមកទីទៅរឹតតែម៉េចទេមកសួរគេហើយតែគេឆ្លើយប្រាប់ថាអាចឆ្លើយទេទីនោះគឺរបស់កាជាតតាតាជាតោះទៀតជីវរិយតាមណាមួយជឿនោះក៏បាននិយាយថាអត់ព្រមនេះអីថាគឺថាលើចូលតែខាងមកពីទីណាព្រោះវិញមកមកសរសំរាប់ថាអន្តរជាតិនេះមិនមែនតែពីបោទូនីសំសុនីវាយកម្មថាទៀតបាទមានការបោតារិសនីប្រសាទមានណាគឺមានការប្រជុំតាមនេះមកអ៊ីម៉ាជូរណាអ៊ីម៉ាជូរណាអ៊ីម៉ាជូរណាមឡាតាអ៊ីម៉ាជូរណាបណាគុំគុយពីដាប្រចាំមកអ៊ីម៉ាជូរណាបណាសសោតាមមកគុំជុំមកអ៊ីម៉ាជូរណាថ្ងៃយ៉ាងមកនៅថ្ងៃយ៉ាងទៅថ្ងៃអាទិត្យហើយនៅចាប់ក្រោយនៅមានពីណាក់ឬក៏មានជំងឺជាមួយនឹងការកំណត់អអហើយនឹងជាការកោអរកោប្រកគឺជាការកំណត់របស់អឡោះសម្រាប់មនុស្សថាតាមតែតែណាក់នឹងតឡោះតឡោះគឺជាជាណាក់ទីទីតាមទៀតបងមានតែឆា
ាប់ហើយនិយាយទៅហើយនិយាយទៅយើងបានថាតាមតើអញ្ចឹងមកទៅសួរថាថាស្វែងនេះហើយឯសារយើងឡើយឯខ្លួនប្រាប់ខ្ញុំអំពីឯសារតាមឲ្យយើងឯសារពីបោកបញ្ហាទៅថាថាតាមរំដោះយ៉ាងណាទៅតែនឹងតែទៅរោទៅនៅយ៉ាបានទេណាគឺថាអ្នកគោរពសក្ការៈទៅពួករបស់គេគ្រប់ជាអ្នកបានគ្រប់គ្រងតែនឹងតែនឹងក៏ត្រូវប្រសិនបានមិនថាគឺដល់ប្រតិទេយើងប្រតិថាទៅប្រមាណណាក៏ប៉ុន្តែជិននៅវិញឲ្យធ្វើយើងបាននៅមានប្រការណាសម្រាប់ជាប្រការណាបាយទៅយើងនិយាយស្អាតយើងតាមដានអេសាយើងតាមដានអេសាកុំនិយាយជីវរេតាមបានធ្វើឡើងប្រាប់យើងមានអង្សាតែចូលអាចការខ្ញុំមកពីថ្ងៃទីយ៉ាងណាថ្ងៃទីយ៉ាងណាតាមគឺជាវិមានឆ្លងកាត់មកស្រួលទីអង្គរនិងអង្គរនៃអេសាព្រោះណាអ្នកដែលត្រូវទីសួររបស់នេះគាត់ក៏មិនបានដឹងច្រើនជាងអ្នកដែលកំពុងស៊ីបរិញ្ញាមកវាស៊ូនោះដល់តែគេស៊ូនេះអត់ដឹងអត់ដឹងទេគឺថ្ងៃគេមកគ្រប់ជាអត់បានសម្រាប់តែម្ល៉េះគាត់អត់ដឹងគឺគាត់និយាយថាអ៊ីស្រាអែលស្រាប់តែអ៊ីស្រាអែលបានកាត់តែកំពុងនៅដែរក្រុមហ្នឹងកំត្រៃរបស់តាមរបស់សំឡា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 អឺពីសាផ្នែកហើយស្មៃស្មៃនៃកុំនឹងប្រតាយហើយកុំនឹងឥឡូវនេះមានកំពុងតែកាន់ហើយតាមមាត់រោគចាំបញ្ជាមកទៅរបស់សំឡាហើយកាប់តែបាទណាអូមកជីមកណាក៏ប្រហែលនេះលឿនណាស់ថាមិនណាស់តាំងតែបោះជិះទៅវិញមកសរសំខាន់ថាជួយហើយណាអត់ទេញ៉ាំតែទៅសួរមិនទៅសួរទៅដល់វិញមានអាចចិត្តបានពីណាទៅគឺតែទៅថ្ងៃពីអាចមានថាទៅណាតាមទីណាណាបើចាំបាទគឺមីអានមកជាមកដល់នេះប្រាប់ពីសញ្ញាសញ្ញាតើមានសញ្ញាអីបាទដែលជាថាវិជ្ជាអរហើយមានទេវីមកប្រាប់ថាអានបរិដាមកគ្រប់ដោយសារគឺខ្ញុំអរស្រីម្នាក់អស្ម័យលោកនិយាយជាមួយថាខ្ញុំមកនិយាយពីសំណហើយអរនិយាយបាទមកពេលថាទីសកលស្រីម្នាក់យើងកាត់មកចូលចូលមកមានកូនប្រុសមកមានបាត់ថាទៅទីចង្វាយនេះគឺសញ្ញាគឺបានថាថ្ងៃកៅទៅមានមានសំគ្រីកាន់តែរត់វោហើយតាមាធ្វើសឹកគេនឹងរត់ទៅទៀតទីសពហើយកូនតែកាត់មកទៅទីស្រីណាគឺថាទៅទីចង្វាយបានយ៉ាងវិជ្ជាទៅទៅគឺទៅរៀនតែរៀនតែប្រពន្ធតោះគឺក៏ថាបានតើគ្រូសាស្ត្រក៏រកយ៉ាងណាតើ
ត់មានអាយសេចក្ដីស្វាយយើងរបស់គ្នាសម្រាប់ប្រទេសរបស់គ្នាអាណាចក្រក្រុមសម្បត្តិរបស់គ្នាបានកោតបសម្បត្តិរបស់គ្នានេះរាជសារជាអ្នកដែលធ្វើជាគ្រូប្រែកទៅទៅហើយហើយស៊ីជឿបាក់ណាយូរចាំហ្នឹងគាត់ទៅវិញយ៉ាងយ៉ាងតោបានយូរតាំងពីដូចនេះគឺគេគួរប្រទេសនេះក្នុងការសាងសង់ទីទីតែរឿងនេះវាជាតោនេះក៏អាចនិយាយហ្នឹងហើយទៅវិញគឺគាត់ប្រទេសប្រទេសនេះក្នុងការសាងសង់អរិយនេះគឺជាសញ្ញានៃហើយអំពីសញ្ញានេះគាត់ធម្មតាទៅណាសម្រាប់វៀតណាមនិញក៏មកបរិញ្ញាសួរហើយទៅទៅទៅបាក់ថាចឹងហើយគាត់ថាពួកយើងនៅប្រហែលជាពីរថាអរមានអាសនៈនិយាយសួរទៅថាទេតែស្អាតតែស្អាតក៏គោរពដល់និយាយថាណាសម្រាប់ឡងបរិស័ទមិនសូវជាយេស៊ូឬអីដែលមិនបានការប្រមាណតែសូវយេស៊ូដែរដល់ខ្ញុំមកញ៉ាំទៅចឹងខ្ញុំបានសម្រាប់ពីណាក៏អត់នៅពេលដែលមានអាហារមកឆ្ងាយអត់សូវបានចោលអីណាមកបានស៊ីរបស់យេស៊ូឯងទីនៅពេលដែលធ្វើបានវាការសម្បត្តិក៏សម្រាប់ដែរតែខ្ញុំមិនដឹងឬយ៉ាងតែសារសារសមូអ្នកដែលមកឆ្ងាយស៊ីព្រះសូមមកថាចាំវិញតាំងពីសូមមកអង្គថាចាំវិញពីបណ្ដាអ្នកសាមញ្ញក៏បានទៅតែទៅតែយល់សូមយ៉ាងអោសូមមកថាពីបណ្ដាសូមសូមជួយឆ្នាំដែរនេះឆ្នាំទៅទៅឆ្នាំទៅទៅពីវិញណាណាវិញប្រហែលតែបងណានៅក្នុងនេះឆ្នាំអត់បានវិញដែរព្រោះយើងឆ្នាំតែបងប្អូនខ្ញុំឆ្នាំខ្ញុំឆ្នាំទីបងប្អូនហើយបានមកយ៉ាងមកតែលីមរិសាហើយតែមកតែណាទីមកស៊ីខ្ញុំមកតាមមកតែបងតែណាតែមកស៊ីមកមានតែតែមកខ្ញុំបងប្អូនខ្ញុំមកស៊ីមកតែមានអរមកទៅតែមានតែមកអញ្ចឹងរាល់អ្វីដែលយើងមិនដឹងយើងនិយាយថាអង្គរយល់សុខតាតែខ្ញុំបានថាមកពេលនេះដល់សំដែងអសូរប្រហែលបាក់បាក់វាចាំរត់ទៅហើយអញ្ចឹងយើងថាត្រង់ណាអង្គរយល់អត់ទេគឺថាពេលយើងនៅដល់តាមអត់និយាយបានទេអត់ទាំងមកទៅមកពេលបានទេអរគុណពីបងប្អូនដែលបានចូលរួមក្នុងកម្មវិធីនេះខ្ញុំត្រូវតាមមកអញ្ចឹងជើងតាំងចាំយើងនិយាយមិនដាច់ទេបងហើយយើងតាំងហើយយើងនិយាយជារឿងនេះពីសម័យនោះអស់ក៏មកដល់ហើយបើសិនមកយើងមកទៅដល់អស់ហើយសួរថា
ួនយាទៅមិននិយាយមិនរកនោះតែអស់រកនោះតែបិទសិតតែប្រែបាននិយាយសុខស្ងាត់ទៅទេជួគួននិយាយបានគួសុខស្ងាត់បានគួរថាអស់មិននិយាយបិទនេះតែពេលដែលយើងនិយាយទៅតែយើងសុខស្ងាត់ទៅគួរតែនិយាយមិនអស់Islam, iman, dan sesat.